បាទនៅ VFix ក៏យើងមានលក់ជាប្រភេទ iPhone មួយទឹកមួយទឹកសំណុំស៊ីនហើយនឹង iPhone ឡើងស៊េរីបាទទៅ17 Pro Max ហើយផងដែរហើយទាំងអស់នេះការងារជួសជុលប្រចាំថ្ងៃបាទទី1ដើមខែ2យើងក៏ទទួលបាន iPhone 11ហើយនិង iPhone 11 Pro Max អតិថិជនគាត់យកមកឡើង G បងប្អូនឡើង memory ឲ្យធំបាទទៅ 256G បាទទាំងពីរដើមតែម្ដងហើយនឹងបញ្ហាដែលតាក់ទងនឹងអេក្រង់បាទខ្ញុំទទួលបាន Pixel 6 Pro បាទក៏ដូចជា Pixel 7 Pro បាទសុទ្ធតែជាបញ្ហាដែលធ្លាក់បែកខូចអេក្រង់ហើយបាទសម្រាប់ការផ្លាស់ប្ដូរគឺយើងមានជាប្រភេទអេក្រង់ copy OLED បាទអតិថិជនចង់បានស៊ីនក៏បាននេះគឺ OnePlus 9បាទផ្លាស់ប្ដូរអេក្រង់ស៊ីនហើយ13 mini ក៏ផ្លាស់ប្ដូរអេក្រង់ស៊ីនដែរនេះគឺ Note 9បាទផ្លាស់ប្ដូរអេក្រង់ copy ហើយក៏ទទួលបាន Oppo បាទ 8T 5G បាទបោកបាក់បែកខូចតួខូចអេក្រង់បាទយើងធ្វើការរៀបផ្លាស់ប្ដូរទាំងតួបាទដូរទាំងអេក្រង់ឃើញថាបាទស្អាតដូចដើមបាទ90%ជាងហើយអតិថិជនឡើងមកតាំងពីខាងច្បារអំពៅនេះគឺ iPhone 12ធម្មតាបាទបញ្ហាដែលខូចតួបាទអតិថិជនគាត់ឡើងស៊េរីហើយនឹងផ្លាស់ប្ដូរថ្មមួយក្របអឺបញ្ហាដែលប៉ោងបាទខូចថ្មបាទលៀនអេក្រង់ចេញមកក្រៅហើយ iPhone 11 Pro Max បាទហើយនេះគឺអឺ14 Pro Max បាទបញ្ហាដែលជាប់ iCloud ប្រើអត់កើតបាទអតិថិជនគាត់យកមកផ្លាស់ប្ដូរម៉ាស៊ីន12 Pro Max បាទហើយនឹង iPhone 13អតិថិជនយកមកផ្លាស់ប្ដូរកញ្ចក់ក្នុងក្រោយបាទនេះយើងបាញ់ជាមួយ laser iPhone 12 Pro Max បញ្ហាដែលធ្លាក់បែកកញ្ចក់ក្នុងហើយនឹងខូចអេក្រង់បាទហើយនេះអតិថិជនគាត់យកមកឡើងស៊េរីបាទមាន iPhone 11បាទក៏ដូចជា XS Max បាទបងប្អូនអាចឡើងត្រឹម16 Pro Max ចុះខមក៏បានបាទចង់ឡើងដល់17ស៊េរីបាទក៏យើងមាន បាទនេះបញ្ហាដែលអតិថិជនគាត់ធ្លាក់បាក់បាយខូចតួបាទស្ទើរតួអញ្ចឹងគាត់ក៏សម្រេចចិត្តបាទឡើងស៊េរីតែម្ដងវ៉ាន់ខេតយើងទទួលបាន Pixel 6 Pro បាទផ្ញើមកផ្លាស់ប្ដូរអេក្រង់បងប្អូននៅឆ្ងាយអាចផ្ញើបាទតាមក្រុមហ៊ុនដឹកជញ្ជូនមកបាន JNT ក៏បានវរៈមន្ធំក៏បានដូចមួយដើមបាទបន្ទាប់ទៀតនេះបាទគឺរហូតទៅដល់2ដើមបងប្អូនផ្ញើមកជួសជុល។